បាទសូមគោរពនិងជម្រាបសួរបងប្អូនទូរទស្សនិកជនបាទជាពិសេសអតិថិជនឆ្នោតនេះនរសំណាងទាំងអស់បាទសម្រាប់ថ្ងៃនេះបាទយើងបានរកឃើញអតិថិជនដែលឈ្នះរង្វាន់ទឹកប្រាក់ពីក្រុមហ៊ុនឆ្នោតនេះនរសំណាងទៀតហើយបាទចង់ដឹងថាចំណាប់អារម្មណ៍គាត់យ៉ាងណានោះហើយគាត់ឈ្នះទឹកប្រាក់ប្រមាណពីក្រុមហ៊ុនឆ្នោតនេះនរសំណាងឥឡូវនេះបាទក៏សូមក្រុមជើងបាទជួបគាត់ផ្ទាល់តែម្ដងអរគុណច្រើនបាទជម្រាបសួរបងប្រុសបាទចង់អញ្ញាតសុំស្គាល់ឈ្មោះតើបងប្រុសឈ្មោះអ្វីហើយរស់នៅទីកន្លែងណាដែរបាទខ្ញុំឈ្មោះពេជ្រសិតានៅសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យនៅពោធិ៍សែនជ័យបាទនៅរាជធានីភ្នំពេញយើងទេបាទចង់សួរបងប្រុសថានៅក្នុងរាត្រីថ្ងៃនេះតើបងឈ្នះទឹកប្រាក់ប្រមាណដែរពីក្រុមហ៊ុនឆ្នោតនេះនរសំណាងឈ្នះ4លាន4លានរៀលតើបងគឺជាអតិជនឆ្នោតនេះនរសំណាងយូរហើយឬនៅយូរហើយយូរហើយពីមុនមកធ្លាប់មានឈ្នះបាទរង្វាន់ទឹកប្រាក់ពីក្រុមហ៊ុនឆ្នោតនេះនរសំណាងដែរឬទេធ្លាប់ឈ្នះម្ដងហើយក៏តែក្នុងមួយសប្ដាហ៍ម្ដងឈ្នះ26,369ដុល្លារវ៉ាវអញ្ចឹងបងធ្លាប់ឈ្នះរង្វាន់ធំរួចមកហើយតើបងធ្លាប់ឈ្នះរង្វាន់លួងចិត្តដែរឬទេឈ្នះដែរ100,000ទំទៅពីម្សិលមួយថ្ងៃមួយបាទគាត់គឺជាអតិថិជនដែលធ្លាប់ឈ្នះជាច្រើនបាទពីក្រុមហ៊ុនឆ្នោតនេះនរសំណាងហើយកត្តាអ្វីដែលធ្វើឲ្យបងប្រុសជឿជាក់ជាមួយនឹងឆ្នោតនេះនរសំណាងបាទនេះនននេះនំសំណាងនេះគឺថារង្វាន់ពិតៗតែម្ដងមិនផលមិនកុហកទេហើយសឹកក្រឹតជាទីបំផុតហ្មងបានខ្ញុំចូលចិត្តអូហូអញ្ចឹងបងជឿជាក់ 100% ជាមួយនឹងឆ្នោតនេះនរសំណាងបដិជឿនៅភាពសុក្រិតបាទចង់សួរបងតិចតើធ្វើយ៉ាងម៉េចដើម្បីឈ្នះឆ្នោតនេះនរសំណាងតើបងសងសំណាងរបៀបម៉េចដែរខ្ញុំសងសំណាងទិញតែក្លុកធម្មតាហ្មងអត់មានចាំចាប់វៃលេខអីទេទិញក្លុកធម្មតាតែម្ដងបាទអញ្ចឹងបាននេះថាបងប្រុសឲ្យម៉ាស៊ីនអូតូមកតិចឲ្យបាទជាមួយនឹងអ្វីដែលបងចង់សងសំណាងឲ្យម៉ាស៊ីនអូតូតែម្ដងអរគុណច្រើនតើបងប្រុសមានធ្លាប់គិតថានៅក្នុងថ្ងៃណាមួយបងប្រុសនឹងខ្លាចជាម្ចាស់ជាផលរង្វាន់ធំបាទនៅពេលបច្ចុប្បន្ននេះគឺមានរហូតដល់255,836ដុល្លារដែរឬទេចង់បានខ្លាំងហ៎បានខំសងសំណាងថែមទៀតបាទជូនពរបងប្រុសបើមានសំណាងឈ្នះបាទទឹកប្រាក់ជាផលពីក្រុមហ៊ុនឆ្នោតនេះនរសំណាងបាទជីចុងក្រោយតើបងប្រុសមានពាក្យពេចន៍អ្វីដើម្បីផ្ដាំផ្ញើដល់អតិថិជនឆ្នោតនេះនរសំណាងខ្ញុំសូមផ្ដាំផ្ញើអតិថិជនទាំងអស់ប៉ះសិនណាជាចង់ឈ្នះឆ្នោតនេះនរសំណាងនេះបាទសូមអញ្ជើញជាវឲ្យទៀងទាត់ពេលវេលាបាទឲ្យឈ្នះដូចខ្ញុំដែរសូមអរគុណបាទអរគុណច្រើនបាទអរគុណច្រើនបាទបងប្អូនទូរទស្សនិកជនបាទនេះគឺជាពាក្យសម្ដីដែលបងប្រុសគឺជាអតិថិជនដែលឈ្នះបាទពីក្រុមហ៊ុនឆ្នោតនេះនរសំណាងអរគុណបាទក៏ជូនពរបងប្អូនអតិថិជនឆ្នោតនេះនរសំណាងទាំងអស់បាទមានសំណាងឈ្នះរង្វាន់ជាផលគ្រប់គ្រប់គ្នាអរគុណបាទគណៈពេលវេលានេះបាទវត្តមានខ្ញុំបាទរួមជាមួយនឹងបងប្រុសក៏សូមលោកអានកាយគ្រប់ជម្រាបលាបាទយើងជួបគ្នាជាមួយនឹងវីដេអូឃ្លីបជាបន្តទៀត